ូមស្វាគមន៍មកកាន់នាទីផ្លូវពិតសូមជម្រាបសួរទៅដល់ប្រិយមិត្តដែលកំពុងតាមដានស្ដាប់វិទ្យុគ្រួសារ FM 99.5 ជាទីស្រឡាញ់នៅពេលនេះផងដែរនាទីផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិយមិត្តសាច់ជាថ្មីម្ដងទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងបន្តជាមួយនឹងប្រធានបទដែលតាក់ទងជាមួយនឹងតើខ្ញុំគួររៀបការជាមួយបុរសនោះឬក៏អត់ចំណុចដែលត្រូវបន្តនេះគឺតាក់ទងជាមួយនឹងចំណុចទី2បុរសនោះដាច់ខាតត្រូវស្រឡាញ់ដោយចេះលះបង់ប្តីរាល់គ្នាអើយចូលស្រឡាញ់ប្រពន្ធរបស់ខ្លួនដោយប្រក្រតីដែលបានស្រឡាញ់ក្រុមជំនុំហើយបានប្រគល់អង្គទ្រង់សម្រាប់ក្រុមជំនុំដែរលោកអ្នកអាចបើកនៅក្នុងព្រះគម្ពីរអេពីសូតជំពូកទី5ខទី25យើងអាចសួរសំណួរបែបនេះថាតើបុរសនោះនឹងនៅតែបន្តស្រឡាញ់ខ្ញុំនៅពេលគាត់មិនមានអារម្មណ៍ថាស្រឡាញ់ខ្ញុំការដែលប្រក្រតីបានស្ដាប់បង្គាប់ព្រះជាម្ចាស់ហើយបានស៊ូទ្រាំរងទុក្ខនៅលើជើងឆ្កាងដើម្បីឲ្យក្តីស្រឡាញ់កើតមានជាយ៉ាងណានោះប្តីគ្រប់រូបត្រូវតែស្រឡាញ់ប្រពន្ធខ្លួនដូចនោះដែរទោះបីជានៅពេលដែលខ្លួនមិនមានចិត្តចង់ស្រឡាញ់ប្រពន្ធក៏ដោយអ្នកអាចនឹងដឹងបានដោយខ្លួនឯងថាបុរសដែលកំពុងតែបម្រើការងារនៅក្នុងក្រុមជំនុំដោយចិត្តលះបង់នោះនឹងនៅតែស្រឡាញ់អ្នកឬអត់នៅពេលដែលគាត់ប្រឈមមុខនឹងទុក្ខលំបាកនៅពេលដែលគាត់ហ៊ានលះបង់ពេលវេលាផ្ទាល់ខ្លួនដើម្បីបម្រើដល់អ្នកដទៃដែលមិនពឹងចង់បានអ្វីជាការតបស្នងមកវិញបុរសនោះជាម្នាក់ដែលមិនមានភាពអាត្មានិយមក្នុងការទំនាក់ទំនងរបស់គាត់ឡើយប៉ុន្តែគាត់ជាម្នាក់ដែលហ៊ានលះបង់ពេលវេលារបស់ខ្លួនដើម្បីនឹងឈោងចាប់អស់អ្នកដែលមិនអាចនឹងផ្ដាល់មកគាត់វិញបានគាត់ក៏ជាបុគ្គលិកមិនរអ៊ូរទាំឬក៏ងាយលះបង់ចោលការសិក្សាការងារក៏ដូចជាមិត្តភ័ក្តិឬគ្រួសារពេលដែលគាត់កំពុងតែប្រឈមមុខនឹងបញ្ហាជាមួយគ្នាគាត់មិនមែនជាបុគ្គលដែលលះបង់អ្វីមួយចោលនៅពាក់កណ្ដាលទីទេហើយប្រសិនបើបុរសនោះជាបុរសម្នាក់ដែលស្រឡាញ់ដោយការលះបង់នោះមានន័យថាបុរសនោះក៏នឹងបន្តរស់នៅក្នុងជីវិតអាពាហ៍ពិពាហ៍ជាមួយនឹងអ្នកដែរនៅពេលដែលអ្នកទាំងពីរប្រឈមមុខនឹងទុក្ខលំបាកហើយបុរសនោះនឹងនៅតែបន្តបម្រើព្រះអង្គរហូតដល់គាត់ស្លាប់មិនថាមានទុក្ខវេទនាឬក៏ការបៀតបៀនខ្លាំងប៉ុណ្ណាក៏ដោយរីឯចំណុចទី3បុរសនោះដាច់ខាតត្រូវស្រឡាញ់ព្រះបន្ទូលដើម្បីញែកក្រុមជំនុំជាបរិសុទ្ធដោយបានលាងសម្អាតនឹងទឹកគឺដោយព្រះបន្ទូលលោកអ្នកអាចបើកនៅក្នុងព្រះគម្ពីរអេពីសូតជំពូកទី5ខទី26នេះជាចំណុចសំខាន់ណាស់តើចំណុចនេះតាក់ទងជាមួយនឹងចំណុចទី1ដោយរបៀបណាប្រសិនបើបរិះណាម្នាក់ពិតជាចង់ធ្វើជាអ្នកដឹកនាំខាងឯពលឹងវិញ្ញាណក្នុងគ្រួសារគាត់មែនបរិះនោះដាច់ខាតត្រូវតែស្រឡាញ់ព្រះបន្ទូលគាត់ជាអ្នកដែលស្រឡាញ់អោបក្រសោព្រះបន្ទូលគាត់នឹងទទួលស្គាល់ថាព្រះបន្ទូលនោះហើយដែលបណ្ដាលឲ្យចិត្តគាត់និងចិត្តអ្នកដទៃមានការផ្លាស់ប្រែគាត់ដឹងថាជំនឿកើតឡើងដោយការលឺហើយការលឺនោះកើតដោយសារព្រះបន្ទូលរបស់ព្រះគ្រីស្ទដូច្នេះជំនឿកើតឡើងដោយសេចក្តីដែលបានលឺហើយសេចក្តីដែលបានលឺនោះគឺដោយសារព្រះបន្ទូលរបស់ព្រះគ្រីស្ទគាត់រិះសាជីវិតរស់នៅក្នុងភាពបរិសុទ្ធដោយព្យាយាមរស់នៅតាមព្រះបន្ទូលមនុស្សកំឡោះនឹងសម្បត្តិផ្លូវដែលខ្លួនប្រព្រឹត្តដោយសារអ្វីគឺដោយប្រយ័ត្ននិងប្រព្រឹត្តតាមព្រះបន្ទូលនៃទ្រង់ដើម្បីឲ្យជីវិតអភិភិពាមានសុភមង្គលនិងជាអភិភិពាដែលថ្វាយសិរីល្អដល់ព្រះជាម្ចាស់នោះបុរសដែលអ្នកស្រឡាញ់ដាច់ខាតត្រូវតែស្រឡាញ់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ត្រាប់តាមព្រះបន្ទូលរបស់ព្រះជាម្ចាស់និងជាអ្នកដែលចង់សិក្សារៀនសូត្រព្រះបន្ទូលរបស់ព្រះបន្ថែមទៀតតើបុរសនោះអាចទទួលយកការបង្រៀនពីអ្នកផ្សេងទៀតបានដែរឬទេតើគាត់ចង់ស្គាល់ព្រះជាម្ចាស់ថែមទៀតដែរឬទេតើគាត់អានព្រះបន្ទូលរបស់ព្រះជាម្ចាស់ដោយខ្លួនឯងដែរឬទេតើគាត់មានចិត្តឆេះឆួលចង់ស្ដាប់ការអធិប្បាយដែរឬទេនៅក្នុងក្រុមជំនុំគឺជាកន្លែងដ៏ល្អបំផុតសម្រាប់ឲ្យនារីស្វែងរកបុរសបែបនេះប្រសិនបើអ្នកទៅក្រុមជំនុំដែលបង្រៀនព្រះបន្ទូលយ៉ាងស្មោះត្រង់នោះអ្នកនឹងមានសុវត្ថិភាពជាងការទៅកន្លែងផ្សេងព្រោះបុរសដែលនៅក្នុងក្រុមជំនុំបែបនោះគាត់មានចំណាប់អារម្មណ៍លើព្រះបន្ទូលអត្ថបទនេះគឺដកស្រង់ចេញពី plovpit.com សូមអរគុណលោកលានាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិ plovpit នីតិ plovpit នឹងវិលជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយ៉ូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតមាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំបណ្ដាយមើលឃើញព្រោះត្រង់ជាគួរនឹងសំរាប់